បាទប្រិយមិត្តទស្សនិកទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់របស់អង្គភាពសារព័ត៌មាន SBR News និង BVTV Plus News ដែលយើងកំពុងតែផ្សាយផ្ទាល់នេះគឺនៅសង្ភូមិទី6សង្កាត់វាលវងក្រុងកំពង់ចាមនៅខេត្តកំពង់ចាមដែលយើងទទួលបានព័ត៌មានបឋមនេះគឺជាករណីចងកហើយយើងមិនទាន់ដឹងថាមូលហេតុអ្វីនៅឡើយទេដែលបណ្ដាលឲ្យបុរសម្នាក់បាទតាមការទទួលព័ត៌មានបឋមជាបុរសវ័យចំណាស់ម្នាក់បាទចងកនៅនឹងផ្ទះតែម្ដងបានស្លាប់បាត់បង់អាយុបាត់ទៅហើយប្រិយមិត្ត ឥឡូវយើងទស្សនារូបភាពនៅជុំវិញទីតាំងកន្លែងកាត់ហេតុយើងឃើញមានមន្ត្រីសុខាភិបាលនៃខេត្តកំពង់ចាមក៏ដូចជាបាទមន្ត្រីប៉ូលីសប៉ុស្តិ៍សង្កាត់វាវងក៏ដូចជាមន្ត្រីអឺប៉ូលីសខេត្តលោកបានមកដល់ទីតាំងនៃកន្លែងកាត់ហេតុបាទកំពុងតែចូលទៅបាទមើលករណីនេះហើយឡានពេទ្យសង្គ្រោះក៏មកដល់ដែរប្រិយមិត្តណាមន្ទីរពេទ្យបង្អែកនៃខេត្តកំពង់ចាមយើង យើងមិនទាន់ដឹងថាមូលហេតុអ្វីនៅឡើយទេដែលបណ្ដាលឲ្យបុរសម្នាក់ចងកស្លាប់នៅនឹងផ្ទះនេះប្រិយមិត្តបាទហើយករណីចងកនេះទំម្សិលមិញម្សិលមួយថ្ងៃនេះទេគឺករណីចងកមួយទៅហើយប្រិយមិត្តយើងបាទចងកមួយបាត់ទៅហើយឥឡូវយើងឃើញថាឥឡូវចងមួយទៀតហើយប្រិយមិត្តណាមិនដឹងថាមូលហេតុអ្វីនៅឡើយទេប្រិយមិត្តយើងមិនទាន់ដឹងថាមូលហេតុអ្វីនៅឡើយទេប្រិយមិត្តក្តៅហ៎សុំសុំសុំឡើងតិចបងសុំឡើងតិចសុំតិចបងណា បាទឥឡូវយើងឃើញថាមន្ត្រីជំនាញដែលពាក់ព័ន្ធលោកបានមកដល់ទីតាំងនៃកន្លែងកើតហេតុនេះហើយប្រិយមិត្តណាបាទហើយយើងរងចាំបន្តិចបាទដោយសារមន្ត្រីជំនាញលោកចូលទៅដល់ខាងក្នុងហើយប្រិយមិត្តបាទចូលទៅដល់ខាងក្នុងហើយបាទគាត់ចូលទៅដល់ក្នុងហើយឥឡូវពេទ្យក៏ចូលទៅទៅមន្ត្រីមន្ត្រីសមត្ថកិច្ចផ្នែកព្រហ្មទណ្ឌនិងកសលវិច័យក៏ចូលទៅឥឡូវសួរលោកមេប៉ុស្តិ៍នេះប្រិយមិត្តបាទសួរមេប៉ុស្តិ៍មកសិនមេប៉ុស្តិ៍យុបានណា ចិត្តជាងហ៎គាត់ចងតាំងម៉ោងប៉ុន្មានមកម៉ោង10កន្លះទូព័ត៌មានបានទេចិត្តជាងហ៎ស្លាប់បាត់ហើយទេបាទឥឡូវបញ្ជាក់មេប៉ុលថាស្លាប់បាត់ហើយចិត្តជាងលោកមេប៉ុលទទួលបានព័ត៌មានតាំងពីម៉ោង10ជាងប្រិយមិត្តណាឥឡូវយើងឃើញថាមន្ត្រីជំនាញលោកកំពុងតែកំណត់ហេតុហើយនឹងកសលវិច័យហើយមន្ត្រីពេទ្យក៏លោកមកដល់ទីតាំងនេះដែរប្រិយមិត្តបាទ យើងផ្សារនេះគឺស្ថិតនៅក្នុងសង្កាត់វាលវងក្រុងកំពង់ចាមខេត្តកំពង់ចាមវេលាម៉ោង10:57នាទីត្រូវនៅថ្ងៃទី17ខែមីនាឆ្នាំ2025ប្រិយមិត្តណាបាទលោកមេប៉ុស្តិ៍បញ្ជាក់ឲ្យលោកថាទទួលបានព័ត៌មានម៉ោង10ជាងហើយបុរសហ្នឹងដែលចងកស្លាំគឺមានវ័យចិត្តជាងប្រិយមិត្តណាបាទលើពេទ្យអានឹងដូចជាមន្ត្រីជំនាញលោកកំពុងតែធ្វើកំណត់ហេតុធំក្លិនបដាបដាហ្នឹង បាទប្រិយមិត្តធំក្លិនភេភេមកខាងក្រៅប្រិយមិត្តយើងបាទក្លិនសពធំបលាប្រាមដឹងចងតាំងពីម៉ោងប្រហែលមកទេប្រិយមិត្តបាទឥឡូវមិនដឹងថាយ៉ាងម៉េចទេក្លិនមកភេភេប្រិយមិត្តណាយើងរងចាំរបាយការណ៍លម្អិតពីសមត្ថកិច្ចឥឡូវសមត្ថកិច្ចជំនាញនៃផ្នែកបាទកសលវិច័យក៏លោកមកដល់ទីតាំងនេះហើយហើយពេទ្យក៏មកដល់ដែរឥឡូវកំពុងតែកកំណត់ហេតុនោះកំពុងអង្គុយកំណត់ហេតុប្រិយមិត្តបាទ យើងរងចាំរបាយការណ៍គាត់គាត់ចប់យើងសុំរបាយការណ៍នេះលម្អិតផ្សាយបញ្ជាក់ជូនបងប្អូនយើងបន្ថែមនៅក្នុងករណីនេះប្រិយមិត្តបាទជួយ share បន្តផងប្រិយមិត្តដែលកំពុងតែទស្សនាការផ្សាយឬសំឡេងច្បាស់ដែរឬទេប្រិយមិត្តយើងបាទជួយ comment ប្រាប់ផងសំឡេងប្រិយមិត្តណាបាទមិនដឹងថាគាត់មានវិបត្តិអ្វីឬក៏បញ្ហាអ្វីទេទៅបណ្ដាលឲ្យបរិសវ័យចំណាស់ម្នាក់ចងកស្លាប់បាត់បង់នៅនឹងផ្ទះគាត់តែម្ដងប្រិយមិត្តណាបាទយើងឃើញថាមករយៈនេះគឺលោតទឹកចងកច្រើនមករយៈនេះប្រិយមិត្តមិនដឹងថាពីមូលហេតុអ្វីទេបរិសជំវ័យចំណាស់នេះគាត់ចងកមិនដឹងថាមូលហេតុអ្វីយើងរងចាំរបាយការណ៍លម្អិតពីសមត្ថកិច្ចជំនាញនិងមន្ទីរពេទ្យឯមកមកទីនេះបាទលោកកំពុងតែធ្វើកសលវិច័យឲ្យប្រិយមិត្តណាបាទស្លាប់ដោយមូលហេតុអ្វីវិបត្តិអ្វីលោកនឹងបញ្ជាក់យើងនឹងផ្សាយបន្តជូនបងប្អូនយើងបន្ថែមបញ្ជាក់លម្អិតនៅក្នុងករណីនេះបងកសលក៏សួរនៅទីណាបាទសូមបញ្ជាក់បងនៅភូមិទី6សង្កាត់វាលវងក្រុងកំពង់ចាមនៃខេត្តកំពង់ចាមដែលយើងទទួលបានព័ត៌មានបឋមហ្នឹងបាទឥឡូវយើងមកដល់ទីតាំងនៃកន្លែងនេះហើយប្រិយមិត្តកំពុងតែផ្សាយផ្ទាល់ចេញអំពីទីតាំងនេះតែម្ដងបាទទីតាំងនេះក៏មានមន្ត្រីជំនាញមន្ត្រីពេទ្យហើយនិងបងប្អូនយើងកំពុងតែភ្ញាក់ផ្អើលនៅទីតាំងនេះប្រិយមិត្តណាបាទនេះគឺជារូបភាពទស្សនវិជ្ជាជំវិញនៅទីតាំងនៃកន្លែងកើតហេតុនៃករណីចងកបាទបណ្ដាលឲ្យស្លាប់បរិសវ័យចំណាស់ម្នាក់មិនទាន់ដឹងមូលហេតុបឋមដំបូងនេះប្រិយមិត្ត បាទប្រិយមិត្តយើងរងចាំរបាយការណ៍ឲ្យចប់សិននិងយកសពដាក់ទៅលើឡានពេទ្យយកទៅឡានយើងអត់ដឹងទេប្រិយមិត្តណាចាំមើលសិនប្រិយមិត្តយើងអត់ដឹងទេអញ្ចឹងយើងអត់ដឹងថាសពត្រូវយកទៅណានៅឡើយទេប្រិយមិត្តយើងបាទប្រិយមិត្តដែលកំពុងទស្សនាស្យាបន្តផងហើយជាករណីដាស់តឿនដល់បងប្អូនយើងទាំងអស់បាទមករយៈនេះចងកលោតទឹកដោយសារលបែងនេះក៏ច្រើនដែរអញ្ចឹងបងប្អូនប្រុងប្រយ័ត្នតិចបងប្អូនលបែងអនឡាញប្រយ័ត្នប្រយែងបាទ ឥឡូវយើងមិនទាន់ដឹងថាគាត់មូលហេតុអីទេគាត់ចងកហ្នឹងវិបត្តិគ្រួសារឬក៏អ្វីទៅឡើយទេប្រិមិត្តណាបាទនោះខាងពេទ្យចេញមកមួយហើយប្រិមិត្តបាទចេញមកមួយហើយបាទប្រាប់មកយាយចាំមើលកំពុងធ្វើកសលវិច័យខាងក្នុងហ៎ប្រិមិត្តបាទមន្ត្រីជំនាញពេទ្យកសលវិច័យកំពុងតែធ្វើកសលវិច័យនៅខាងក្នុងយើងមិនទាន់ដឹងថាម៉េចទេបាទថ្ងៃថ្ងៃពូពូថ្ងៃថ្ងៃថ្ងៃមុនចងកគេនេះមែនទេអាអាប្រឡោះនេះហ៎ ផ្លូវក្នុង នេះអាផ្លូវក្នុងនេះហ៎ អាចូលទៅក្នុង នេះចិត្តគ្នាណា មកគ្នា មុនមុនចង់ឲ្យនោះហ៎ បាទ អាសមាចូលទៅ អា ជួលតុបជួល តុបជួលផ្ទះគាត់ហ្មងហ៎ បាទនេះចាស់ផ្ទះគាត់មុនអ្នកស្នាក់នៅទេ អាមុនអាបន្ទប់នោះម្សិលមិញម្សិលថ្ងៃម្សិលថ្ងៃ ថ្ងៃ15 ថ្ងៃ15ថ្ងៃ15ម្សិលមួយថ្ងៃពីរថ្ងៃមុនចងកកន្លែងផ្លូវដើមស្វាយហ្នឹងចូលក្នុងផ្ទះជួលមួយ គាត់អ្នកដើរបោះស្នាមពេទ្យធ្វើការក្រុមហ៊ុន បាទបងអ្នកដើរបោះស្នាមពេទ្យធ្វើការក្រុមហ៊ុនចងកស្លាប់មួយ32 ពីកស្នាស្រុក ពីមកស្នាចងកថ្ងៃមុនហ្នឹងឯង បាទនៅស្រុក បាទ ពីកស្នាស្រុកហ៊ុនសែនស្រុកកំណាច បាទចងកមួយបាត់ហ្នឹងថ្ងៃមុនហ្នឹងពីរថ្ងៃមុនហ្នឹងថ្ងៃ15រិមិតនោះអាកន្លែងស្វាយចូលទៅក្នុងហ្នឹងចងកមួយ ខេត្តកំពង់ទុំទុំម្លងមួយថ្ងៃហ៎ ចម្លងថ្ងៃ ថ្ងៃ15 16 គាត់គាត់ឈឺអីហ្នឹងមិនដឹងគាត់ឈឺអីក៏អត់ទេ នេះគាត់មានរោគខែ20ឆ្នាំហើយ អូគាត់ជំងឺចាស់បងឯង មានរោគប្រកម្មចាក់កាយ ចាំកាយ20ឆ្នាំហើយ 20ឆ្នាំ អូអញ្ចឹងមិនមែនគាត់អីអីផ្សេងផ្សេងទេណា អត់អត់ទេ អូអញ្ចឹងគាត់ឈឺ20ឆ្នាំហើយ បាទគាត់គឺខាងមើលអត់តែដល់ចង់ អូអត់លីងលាត់ មើលហ្នឹង លេងឡើងខ្ជិលមើលអត់ពូណា ណា អូអញ្ចឹងគាត់ចងតាំងពីម៉ោងប៉ុន្មានដែរបងកងចង ជាជា ជាងជាង1ម៉ោងហ៎ អេឥឡូវមកពី10ហើយ គាត់ចងក៏តាំងពីម៉ោងប៉ុន្មានម៉ោង10ជាងមន្ត្រីមន្ត្រីប៉ុស្តិ៍យើងគាត់បញ្ជាក់មិញលោកមេប៉ុស្តិ៍បញ្ជាក់ថាម៉ោងគាត់ទទួលបានគាត់មានម៉ោង10ជាងអញ្ចឹងបានន័យតែចងម៉ោងប៉ុន្មាន ហើយខ្ញុំមកមិនឃើញទឹកមាត់លើសក់បាទថ្មី អញ្ចឹងហ៎ បើចង អឺបងមេប៉ុស្តិ៍បញ្ជាក់តិចមើលករណីហ្នឹងយើងទទួលបានព័ត៌មានហ្នឹងតាមអឺការផ្ដល់ពីប្រជាពលរដ្ឋហ៎បាទ ខាងពលរដ្ឋគាត់តាក់ទងទៅ បាទ យើងឲ្យយកកម្លាំងទៅយើងចុះ ឥឡូវកសលវិច័យយើងបញ្ជាក់ថាយ៉ាងម៉េចដែរឥឡូវគាត់ចង់កដល់វិពិនិត្យសិនណាបាទអូនោះស្ទងស្ទងហ្នឹងសពគាត់ហ្នឹងមែនឡៃ10ភួយហ្នឹងមែន ស្អាតចុះ បាទអរគុណបងមេប៉ុស្តិ៍បាទបាទលោកមេប៉ុស្តិ៍បញ្ជាក់ឲ្យលោកទទួលបានព័ត៌មានពីប្រជាប្រដ្ឋលោកមកដល់ភ្លាមបាទអត់ទុកចោលទេគឺទទួលបានករណីភ្លាមគឺលោកមកដល់ភ្លាមចាត់ចែងកម្លាំងសង្កាត់វាលវងយើងប៉ុស្តិ៍វាលវងយើងលោកមេប៉ុស្តិ៍បញ្ជាក់គឺកម្លាំងវាលវងនិងកម្លាំងមន្ត្រីប៉ូលីសខេត្តសហការជាមួយនឹងជំនាញពេទ្យកសលវិច័យខេត្តមកដល់ទីតាំងនេះភ្លាមភ្លាមតែម្ដងដែលលោកទទួលបានព័ត៌មានបឋមនេះគឺមកដល់ហើយនោះប្រិយមិត្តនោះសពគឺក្របភួយនោះប្រិយមិត្តនោះសពគឺក្របភួយក្រហមក្រហមខាងក្នុងនោះប្រិយមិត្តណាបាទនោះសពគឺក្របភួយនឹងហើយប្រិយមិត្ត បាទក្របភួយនោះឥឡូវសមត្ថកិច្ចលោកកំពុងតែធ្វើរបាយការណ៍ដើម្បីបញ្ជាក់បន្ថែមលម្អិតយើងនឹងផ្សាយជូនបាទនោះសពប្រិយមិត្តនោះតែតាមការបញ្ជាក់ពីលោកពូម្នាក់ដែលគាត់នៅចិត្តនេះដែរហ្នឹងគាត់បញ្ជាក់ថាគាត់ឈឺចិត្ត20ឆ្នាំហើយលោកពូណាអូមេភូមិអូអធិស្ឋានអត់ស្គាល់មេភូមិអូអូមេភូមិបាទមេភូមិទី6ណាពូណា ភូមិជាមួយកាត់យើងវង លោកពូគាត់ឈឺហ្នឹងគាត់ឈឺមកជិត20ឆ្នាំហ្នឹងគាត់ឈឺជំងឺដែរលោកពូមានដឹងតែអធិស្ឋាន នេះគាត់ជំនឿទៅយើងចាំឲ្យគាត់ជំនឿទៅ អូសួតដែរ លោកសោជឿអីកើតអីខ្ញុំចូលក ឈឺ20ឆ្នាំហើយ ទៅឆ្នាំហ្នឹង នោះសពតភួយ តែគាត់ជំនឿចាំការ ចំការលោកពូណា បើទៅជំនឿច្បាស់លាស់ហើយ អារយៈពេលគាត់ឈឺហ្នឹងគាត់អត់មានចេញតាណាលោកពូលោកពូគាត់ដើរតាណាមកណារួចទេពេលគាត់ឈឺនោះអូធម្មតាទេហ៎តែថ្ងៃណាឃើញគាត់ទៅហូបកាហ្វេបាទលោកពូ ដើររហូត បាទបាទតែថ្ងៃណាអត់ឃើញគាត់ដើរពូណា មានពុំមានកូនទេ មេភូមិមេភូមិគុំគឺមេភូមិបាទឥឡូវយើងទុកឲ្យមន្ត្រីធ្វើការមកលាក់សិនបាទលោកមេប៉ុស្តិ៍លោកកំពុងតែពេញពេញការងារយើងចាំតិចទៀតចាំសួរបន្ថែមទៀតប្រិមិត្តបាទចាំសួរបន្ថែមទៀតនោះប្រិមិត្តនោះសពនោះនៅកន្លែងក្រហមក្រហមក្របភួយកដាលហ្នឹងកន្លែងចិត្តឡងពីហ្នឹងសពហើយប្រិមិត្តហ្នឹងបាទតាមការបញ្ជាក់ពីលោកមេភូមិទី6ដែលគាត់បញ្ជាក់ថាគាត់លពូហ្នឹងគាត់មានជំងឺប្រចាំកាយវ័យចំណាស់ហើយប្រិមិត្តណាបាទមកឈឺ20ឆ្នាំហើយជាបាទមិនជាបាទហើយថ្ងៃនេះក៏អត់ឃើញគាត់ទៅហូបកាហ្វេរៀងរាល់ដងទៅបងប្អូនចូលទៅមើលឃើញស្លាប់ដោយចងកបាត់ហើយប្រិមិត្តបាទ តែយើងមិនទាន់អាចបញ្ជាក់បានថាមកពីមូលហេតុអ្វីនៅឡើយទេយើងរងចាំរបាយការណ៍លម្អិតពីសមត្ថកិច្ចជំនាញនិងពេទ្យជំនាញលោកបញ្ជាក់យើងនឹងផ្សាយលម្អិតជូនបងប្អូនបន្ថែមហើយក្រុមការងារកំពុងតែឈរនៅចិត្តទីតាំងនេះដើម្បីបានទទួលព័ត៌មានលម្អិតជូនបងប្អូនបន្តអញ្ចឹងបងប្អូនដែលកំពុងទស្សនាមេត្តា share បន្តផងប្រិយមិត្តណាអរគុណបាទបងកើតអ្វីអូនបាទសូមបញ្ជាក់បងករណីចង់កបងណាហើយបងមុនចូលសួតបាននៅម្ដុំណាបងបាទសូមបញ្ជាក់អឺលក្ខណៈអឺយើងនៅទីតាំងនេះដែលយើងផ្សាយផ្ទាល់ករណីចង់កគឺស្ថិតនៅក្នុងភូមិទី6សង្កាត់វាលវងក្រុងកំពង់ចាមនៃខេត្តកំពង់ចាមបាទឥឡូវយើងចាំតិចសັບមិនតន់ចូលនេះទេសັບកំពុងនៅតែដណ្ដប់ភួយតម្លៃទេប្រិយមិត្តណាបាទហើយសូមបញ្ជាក់មានវ័យចំណាស់ហើយ ប្រិយមិត្តណាសពនេះគាត់មានវ័យចំណាស់ហើយប្រិយមិត្តណាបាទហើយបញ្ជាក់បន្ថែមពីលោកមេភូមិថាគាត់ឈឺ20ឆ្នាំហើយប្រចាំកាយគាត់យើងមិនដឹងថាជំងឺអ្វីនៅឡើយទេមិនដឹងច្បាស់ទេយើងចាំតិចនោះសមត្ថកិច្ចលោកកំពុងតែធ្វើរបាយការណ៍ហើយម្សិលថ្ងៃថ្ងៃទី15នោះគឺចងកនៅផ្លូវចូលដើមស្វាយនោះចូលទៅក្នុងកន្លែងបន្ទប់ជួលចងកមួយដែរអាយុ32ឆ្នាំជាអ្នកស្រុកពីមកោះស្នាឥឡូវយើងឃើញថានៅភូមិទី6ថ្ងៃនេះដែលយើងទទួលបាននេះគឺចងកនេះមួយទៀតហើយវ័យចំណាស់បាទកូនគាត់ កូន អូកូនគាត់បាទនេះកូនគាត់ប្រិមត្តនេះកូនគាត់ឥឡូវមេភូមិលោកកំពុងសាកសួរយើងចាំមេភូមិសួរចាប់យើងសួរម្ដងបាទ គាត់បាត់ម៉ោងការងារអញ្ចឹងទៅគាត់បានខូចខូចអី បងស្រីទៅសាមកទីមក លេបអត់បញ្ហាទេ បងអធិស្ឋានសុំសួរមួយបងបងជាកូនលោកអ៊ំហ៎បង ចា លោកអ៊ំគាត់ឈឺប្រហែលឆ្នាំហើយបង អាគឺរ៉ាំរ៉ៃអត់មានលេបប៉ុន្តែគាត់មានបញ្ហាផ្សៃផ្សាយយូរហើយ អូគាត់ផ្សាយសាតយូរហើយបងណែ ហើយថ្ងៃនោះគាត់លេបថ្នាំផ្អកអស់តាដងនោះគាត់លេបបើសិនជាយើងមានលុយឲ្យគាត់ប្រហែលគឺគាត់លេបប៉ុណ្្នឹង អញ្ចឹង មួយថ្ងៃគាត់អាចផ្សាយទៅគ្រាប់គាត់អត់បញ្ហាដែរ ជុំលេបបានច្រើនហ្នឹងចុះអត់មានម្នាក់អបាយទិញឲ្យគាត់ទេឲ្យគាត់ទិញខ្លួនឯងអញ្ចឹងថ្នាំ ឲ្យលុយគាត់គាត់ទិញខ្លួនឯងទៅ ចុះរត់រត់ដល់លពូអញ្ជើញទៅហូបកាហ្វេធម្មតាអញ្ចឹងទេអត់ទេ គាត់ឡើងគាត់ទៅផ្សារធ្វើធម្មតាទៅពួកខ្ញុំកូនកូនឲ្យលុយគាត់ប្រចាំចាយរហូតអត់ដើរឲ្យដាច់ គាត់ដើរទៅហូប អញ្ចឹងចុះថ្ងៃនេះមិនគាត់បាត់គាត់ទៅហូបកាហ្វេឬក៏យ៉ាងម៉េច ខ្ញុំអត់ដឹងទេព្រោះខ្ញុំអត់នៅជាមួយខ្ញុំនៅណ បងបងនៅខាងនោះបងណែ ខ្ញុំនៅទីស្បូវណ អញ្ចឹង គាត់នៅមួយចៅ គាត់នៅមួយចៅអញ្ចឹងអញ្ចឹងហ៎ ដល់ថ្ងៃខ្ញុំទិញម្ហូបទិញយកលុយឲ្យគាត់ខ្ញុំទៅគាត់នៅមួយចៅគាត់ បាទ ក៏ព្រឹកឡើងគាត់ទៅផឹកពេលអត់ថ្ងៃទេ មើលដៃខ្សែភ្លើងអាដៃ តាមបងទទួលបានដំណឹងតាំងពីម៉ោងប្រហែលពេលឮថាលោកពូចងកបង ទៅទៅមិញម៉ោង10 ទទួលបានណាឥឡូវយាយពេទ្យយើងផលិតចប់ហើយគាត់កាត់នេះបងឲ្យគាត់ចងកធម្មតាគាត់ជំងឺហ្នឹងណាបងហ៎បាទបាទតាមការបញ្ជាក់ពីសមត្ថកិច្ចលោកប្រាប់ថាគាត់ដោយសារគាត់ចងកហ្នឹងគឺគាត់មានតាមការបញ្ជាក់ពីកូនបឋមគឺគាត់សាយសានផងអត់មានករណីផ្សេងទេពេលមិនណាគឺគាត់ចងកឲ្យខ្លួនគាត់ទេអត់មានអ្នកណាមកធ្វើអត្តឃាតគាត់ទេគឺគាត់ចងកដោយខ្លួនឯងបញ្ជាក់លោកពូគាត់អាយុប៉ុន្មានទេពូមិនដឹង បាទ74បងហ៎បាទ74ឆ្នាំ បាទលោកពូម្នាក់អាយុ74ឆ្នាំសម្រាប់បាទចងកបាទស្លាប់បាត់បង់អាយុជីវិតបាត់ទៅហើយប្រិមិត្តណានៅទីតាំងកន្លែងផ្ទះចៅគាត់តែម្ដងប្រិមិត្តបាទ74ឆ្នាំតាមការបញ្ជាក់ពីសមត្ថកិច្ចបាទលោកកំណត់ហេតុចប់គឺมันមានករណីអ្វីផ្សេងក្រៅពីអត្តឃាតខ្លួនឯងទេហើយតាមការបញ្ជាក់បឋមពីកូនគាត់ហ្នឹងគឺគាត់មានជំងឺផ្សាយប្រសាទផងដែរបាទ អញ្ចឹងអត់មានករណីអ្វីផ្សេងទេប្រិយមិត្តណាគឺគាត់ចងកដោយខ្លួនឯងទេហើយសូមបញ្ជាក់ថាគាត់ជាបរិសុទ្ធវ័យចំណាស់អាយុ74ឆ្នាំនេះតាមការបញ្ជាក់ពីកំណត់ហេតុរបស់សមត្ថកិច្ចសង្កាត់វាលវងក្រុងកំពង់ចាមយើងនិងលោកមេភូមិប្រិយមិត្តបែរសូមជាក់ទីតាំងដែលយើងកំពុងតែផ្សាយផ្ទាល់នេះគឺភូមិទី6សង្កាត់វាលវងក្រុងកំពង់ចាមនៃខេត្តកំពង់ចាមប្រិយមិត្ត បាទអរគុណរាល់ការតាមដានរបស់ប្រិមិត្តទស្សនិកជនដែលទស្សនាការផ្សាយរបស់អង្គភាពសារព័ត៌មាន SBR Hot News និង BVTV Plus News ដែលយើងកំពុងតែផ្សាយនេះបាទអរគុណរាល់ការ comment និង share និង like សម្រាប់បងប្អូនយើងគ្រប់គ្រងជាពិសេសបងប្អូនយើងដែលបាទនៅអឺក្នុងខេត្តកំពង់ចាមមេត្តាជួយ share បន្តបាទដើម្បីជាការដាស់តឿនបាទកុំខូចចិត្តឲ្យអាងអីចងកអាងអីលោតទឹកគឺអត់បានទេនៅយើងនៅមានជីវិតយើងនៅមានការដោះស្រាយបានប្រិមិត្ត តែលោកអ៊ំនេះគឺគាត់ដោយសារគាត់ចាស់ជរាផងហើយគាត់តាមការបញ្ជាក់បឋមគឺគាត់មានជំងឺប្រចាំកាយផងប្រិមិត្តបាទបាទអរគុណណាស់បងប្អូនក្រុមការងារសូមបិទបញ្ចប់ការ live ប៉ុណ្ណឹងសិនចុះបាទសូមអរគុណនិងសូមគោរពលា។